ចាសសូមគោរពនិងជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមសង្គម YouTube ទាំងអស់គ្នាចាសថ្ងៃនេះខ្ញុំមានអត្ថបទមួយចាសដែលតកតងជាមួយនឹងសុខភាពចំណ្បៃជម្រាបជូនទៅកាន់បងប្អូនទាំងអស់គ្នាបានដឹងផងដែរចាសគឺមានចំណងជើងថាមិនគួរឲ្យជឿនេះហើយលទ្ធផលដែលលោកអ្នកចូលចិត្តទទួលទានទឹកដូងប្រចាំថ្ងៃចាសប៉ិនមែនហើយទឹកដូងខ្ចីមានអត្ថប្រយោជន៍យ៉ាងច្រើនដល់សុខភាពដូចជាផ្ដល់ទឹកចាសជាតិទឹកដែលបាត់បង់បង្កើនការរំលាយអាហារនឹងជួយសម្រកទម្ងន់ជាដើមវាជាភេសជ្ជៈបង្កើនធាមពលបែបធម្មជាតិដ៏មានប្រសិទ្ធភាពដោយឡែកក្រៅពីអត្ថប្រយោជន៍មួយចំនួនខាងលើចាការទទួលទានទឹកដូងខ្ចីនឹងផ្ដល់គុណសម្បត្តិសំខាន់ផ្សេងទៀតដែលមនុស្សមួយចំនួនមិនបានដឹងឡើយចាជាអាហារូបត្ថម្ភដល់រាងកាយទឹកដូងខ្ចីមានសារធាតុកាបូនអ៊ីដ្រាតនិងសារធាតុស្ករកម្រិតទាបខណៈសារធាតុខ្លាញ់សេរីគឺមាន99%វាថែមទាំងមានសារធាតុសូដ្យូមកាល់ស្យូមនិងម៉ាញ៉េស្យូមសារធាតុទាំងនេះជួយរក្សាដំណើរចាលូតរបស់បេះដូងមានភាពទៀងទាត់ត្រឹមត្រូវមិនតែប៉ុណ្ណោះវាជួយឲ្យសាច់ដុំចាបណ្ដាសរសៃប្រសាទនិងតម្រងនោមមានដំណើរការល្អអង្គ្រប់ជាតិទឹកដែលបាត់បង់ទឹកដូងខ្ចីមានសមត្ថភាពស្ដារសារធាតុរាវរបស់រាងកាយដែលបាត់បង់ប្រសិនបើអ្នករាករូសឬអស់កម្លាំងរហិតរហ័យចូលទទួលទានទឹកដូងខ្ចីបាត់វាមានជាតិស្ករធម្មជាតិល្អជាងភេសជ្ជៈបើកម្លាំងដែលដាក់លក់ទូទៅម្យ៉ាងវិញទៀតជាតិស្ករធម្មជាតិទាំងនោះគឺងាយស្រួលដល់រាងកាយដើម្បីស្រូបយកផងដែរការពារការរលាកផ្លូវទឹកនោមចា៎ដោយសារតែទឹកដូងខ្ចីគឺជាភេសជ្ជៈដែលបង្កើតចាបង្កើនការផលិតទឹកនោមដូច្នេះវាជួយគ្រប់គ្រងលំហូរទឹកនោមដែលបង្កើនការបន្ទោបង់របស់អ្នកដោយសារតែមូលហេតុនេះនាំឲ្យវាក្លាយជាភ្នាក់ងារជួយសម្អាតផ្លូវទឹកនោមទប់ស្កាត់បាននូវការរលាកចាជួយពង្រឹងប្រព័ន្ធការពាររាងកាយការទទួលទានទឹកដូងខ្ចីអាចជួយពង្រឹងប្រព័ន្ធការពាររាងកាយត្បិតវាមានអាស៊ីតឡូរិកចាដែលប្រឆាំងវីរុសបាក់តេរីនិងពពួកផ្សិតជាមួយគុណសម្បត្តិទាំងនេះនាំឲ្យការទទួលទានទឹកដូងគឺអាចជួយពង្រឹងដល់ប្រព័ន្ធភាពស៊ាំរបស់រាងកាយក៏ដូចជាប្រយុទ្ធប្រឆាំងនឹងជំងឺគ្រុនក្តៅយ៉ាងល្អផងដែរចា៎អញ្ចឹងឃើញថាទឹកដូងគឺមានផលប្រយោជន៍ច្រើនមែនទែនចា៎ចំពោះសុខភាពយើងចា៎អញ្ចឹងចំពោះអត្ថបទដែលខ្ញុំជម្រាបជូនបងប្អូនគឺមានតែប៉ុណ្ណឹងចា៎សូមអរគុណសម្រាប់ការតាមដានវីដេអូមួយនេះផងដែរចា៎សូមកុំភ្លេចជួយចុច Subscribe Like និង Share ម្នាក់មួយផងចា៎ដើម្បីទទួលបានព័ត៌មាននិងចំណេះដឹងថ្មីៗបន្ថែមទៀតផងដែរចា៎សូមអរគុណ